ងកម្មប្រចាំរៀងកាយដោះស្រាយវាសនាជាមួយព្រោះសាក្នុងខ្ទង់កំសត់មារៀងស្នាក្រុមព្រាបងផុតស្ទើរនឹងរលត់រលីសងខាជីវិនសងសានលើឋានសេរីផុនក្តីងឿងឆ្ងងប្រាចាកម្មផលដែលតាមដំទាកងកែវកងសក់មានទុករាំងរីតែក្តីស្នេហាចិន្តាខារយោទេវតារសាស្មីមលោកមកជួយលើស្វិញចៃជួងដល់សន្លោកកំពុងកាយខោអោយរួចកម្មពីវិញញាកង្វល់សូមឲ្យបានយល់តែស្នេហ៍សុខសាន្តណាសបាយតែងคลายជាទុកផុនសំកាត់កាន់បិណ្ឌូចបណ្ដាមនៃព្រះទ្រង់ញៀនគំលឿនហួងច្បាប់ទំលាប់ព្រេងមានទើបយើងឆ្លងបានឋានទុកលោកគេ